តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្នុងថ្ងៃនេះខាងខ្ញុំសូមណែនាំប្រភេទសោតានបាទសោតានខាងបងប្អូនមានទាំងឈុតមានទាំងរាយបាទឥឡូវខ្ញុំសូមណែនាំប្រភេទឈុតមុនបាទឈុតប្រភេទនេះគឺប្រភេទឈុតផ្កាយបាទឈុតផ្កាយយើងមានចាប់ពីលេខ10ដល់លេខ50បាទដែលយើងនិយាយឆាប់យល់ទៅគឺចាប់ពីលេខតូចដល់លេខធំបាទហើយប្រភេទឈុតផ្កាយនេះដែរគឺខាងខ្ញុំផលិតពីដែក CRV បាទរឹងអញ្ចឹងនៅពេលដែលយើងប្រើយើងទាញយើងរឹតគឺអត់ងាយបាក់អត់ងាយទន់បាទអញ្ចឹងប្រភេទដែកស្វិតណាបងប្អូនបាទអញ្ចឹងខ្ញុំសូមណែនាំប្រភេទម៉ូទី2បាទប្រភេទជ្រុងបាទសោតានឈុតជ្រុងបាទសោតានឈុតជ្រុងនេះគឺខាងបងប្អូនគឺជ្រុងទាំងលើជ្រុងទាំងក្រោមបងបាទពុកម៉ែបងប្អូនអញ្ចឹងយើងប្រើរិចខាងលើក៏យើងអាចនៅប្រើខាងក្រោមបានដែរសម្រាប់លេខគឺយើងមួយឈុតនេះគឺមានចាប់ពីលេខ1កន្លះដល់លេខ10បាទអញ្ចឹងប្រភេទសាច់សោតាននេះគឺយើងផលិតពីដែក CRV ដូចគ្នាបាទប្រភេទដែក CRV នេះពុកម៉ែបងប្អូនគឺជាប្រភេទដែកដែលស្វិតបាទស្វិតហើយរឹងណាបាទពុកម៉ែបងប្អូនអញ្ចឹងនៅពេលដែលយើងប្រើប្រភេទដែកនេះបងប្អូនពុកម៉ែគឺប្រើងាយស្រួលប្រើបានយូរមែនតើគឺខាងបងប្អូនធានាថាប្រើគឺអត់ងាយរិចក្បាលអត់ងាយទន់និងអត់ងាយបាក់ពុកម៉ែបងប្អូនបាទសម្រាប់ម៉ូទី3នេះគឺប្រភេទជ្រុងឈុតដូចគ្នាប៉ុន្តែល្អជាងម៉ូទី1ម៉ូទី2បាទដោយសារប្រភេទនេះគឺយើងប្រើប្រភេទដែក S2 បាទ S2 ហ្នឹងគឺមានន័យថាដែករឹងហើយនឹងស្វិតជាងប្រភេទ CRV បាទសម្រាប់ប្រភេទនេះគឺជ្រុងទាំងលើជ្រុងទាំងក្រោមដូចគ្នាហើយមួយឈុតនេះគឺមានចាប់ពីលេខ1កន្លះដល់លេខ10ដូចគ្នាណាពុកម៉ែបងប្អូនបាទអញ្ចឹងខាងបងប្អូនធានាថាប្រើគឺអត់ងាយរិចក្បាលស្វិតនិងអត់ងាយបាក់ពុកម៉ែបងប្អូនពេលដែលយើងរឹតបាទសម្រាប់ផលិតផលខាងបងប្អូនរាល់ដើមនីមួយៗគឺមានបាទគឺមានដាប់ brand មក LT2 នៅលើសាច់បាទសាច់សោជានិច្ចបាទដើម្បីបញ្ជាក់ថាផលិតផលដែលមានគុណភាពមានស្តង់ដារធំត្រូវអតិថិជនប្រើគឺទទួលបានដោយទំនុកចិត្តណាពុកម៉ែបងប្អូនបាទអញ្ចឹងប្រភេទឈុតគឺខាងបងប្អូនគឺមាន3ឈុតប្រភេទវែងបាទអញ្ចឹងខ្ញុំសូមណែនាំប្រភេទខ្លីប្រភេទខ្លីគឺយើងអាចបត់បានពុកម៉ែបងប្អូនបាទគឺយើងអាចបត់បានបាទអញ្ចឹងគឺប្រភេទនេះគឺយើងប្រើប្រភេទដែក CRV ដូចគ្នាបាទធន់ស្វិតនិងមាំបាទអត់ងាយបាក់អញ្ចឹងយើងអាចប្រើហើយគឺយើងអាចបត់វិញបានដូចគ្នាបាទងាយស្រួលទុកដាក់មែនតើបាទប្រភេទនេះអញ្ចឹងគឺមាន brand LT2 នៅលើនេះដូចគ្នាពុកម៉ែបងប្អូនបាទអញ្ចឹងប្រភេទនេះគឺមុខផ្កាយពុកម៉ែបងប្អូនមុខជ្រុងផ្កាយនេះគឺយើងប្រើប្រភេទសោផ្សេងផ្សេងដែលតាក់ទងនឹងមុខប្រភេទជ្រុងផ្កាយនឹងដូចគ្នាហើយខ្នាតគឺចាប់ពីលេខ1កន្លះដល់លេខ10ដូចគ្នាពុកម៉ែបងប្អូនហើយយើងប្រើប្រភេទដែក CRV ដូចគ្នាប្រភេទនេះងាយស្រួលទុកដាក់មែនតើពុកម៉ែបងប្អូនបាទដោយសារយើងអាចបត់បានអញ្ចឹងរាល់ម៉ាកខាងបងប្អូនគឺមាន brand នៅខាងម៉ាក LT2 នៅជាប់នេះពុកម៉ែបងប្អូនបាទអញ្ចឹងប្រភេទសោតាន់ឈុតគឺខាងប្អូនគឺមាន5 model បាទ5ស៊េរីហើយឥឡូវខាងខ្ញុំសូមណែនាំប្រភេទសោតាន់រាយបាទប្រភេទរាយគឺខាងយើងលក់ជាដើមពុកម៉ែបងប្អូនអញ្ចឹងមានន័យថាមួយប្រទេសគឺមាន10ដើមបាទគឺរាយហ្មងតាមមួយលេខទេពុកម៉ែបងប្អូនអញ្ចឹងខ្ញុំសូមណែនាំប្រភេទពីលេខ2កន្លះបាទប្រភេទនេះគឺប្រភេទលេខ2កន្លះពុកម៉ែបងប្អូនបាទអញ្ចឹងយើងប្រើប្រភេទដែកគឺ S2 បាទប្រភេទរាយគឺយើងប្រើដែករឹង។